សួស្តីបងប្អូនឥឡូវនៅវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ patch tool ម្ដងតើ patch tool ហ្នឹងគេប្រើម៉េចអូខេអញ្ចឹងនៅក្នុងនេះក៏វាមាន function 3ខាងលើដែរវាដូចជា tool selection ដែលខ្ញុំបានបង្ហាញបងប្អូនពីវីដេអូមុនវាមាន add to selection subtract from selection និង intersect from selection ដូចគ្នាអញ្ចឹងអូខេ tool នេះគឺជា tool មួយដែលវាអាចនិយាយថាវាល្អដែរសម្រាប់ក្នុងការប្រើប្រាស់ក្នុងការដកមុនឬក៏ដកអីទីថាឥឡូវខ្ញុំឧទាហរណ៍ជាមួយនឹងមុនដូចមិនអញ្ចឹងចុះមិញខ្ញុំប្រើប្រាស់ healing brush tool ខ្ញុំ click ទៅវានឹងបាត់ហើយប៉ុន្តែ patch tool អត់ទេអត់ click ទេគឺយើងគ្រាន់តែយកមកគូហើយវានឹងចេញ selection នៃខ្លួនឯងអញ្ចឹងនៅពេលដែលខ្ញុំទាញយកទៅដាក់ចំចំណុចណាមួយដែលខ្ញុំគិតថាវាអត់មានមុនគឺខ្ញុំប្រឡែងទៅគឺនៅត្រង់ចំណុចដែលខ្ញុំបានគូនឹងគឺវាលែងមានហើយដូចគ្នាអូខេត្រង់ចំណុចនេះវាផាក់ផាយគ្នាទៅនឹង tool healing brush ដូចគ្នាត្រង់ចំណុចខាងលើនេះខ្ញុំអាចធ្វើបានធំហើយខ្ញុំទាញយកមកដាក់ចំចំណុចណាដែលអត់មានមុនអូខេត្រង់នេះខ្ញុំទាញមកដាក់ត្រង់នេះអូខេអញ្ចឹងមើលទៅគឺនៅត្រង់កន្លែងថ្ងាក់របស់គាត់នេះគឺអត់មាននៅមុនអីគួរឲ្យពិបាកមើលទេក៏ដូចជានៅក្នុងត្រង់ចំណុចកន្លែងមុខគាត់កន្លែងស្បែកជ្រឿជ្រួញរបស់គាត់នេះខ្ញុំគ្រាន់តែ click ទាញគូចំកន្លែងដែលខ្ញុំគិតថាខ្ញុំនឹងបំបត្តិវាខ្ញុំនឹងទាញដាក់ត្រង់ចំណុចនេះប៉ុន្តែសូមបញ្ជាក់ថាគាត់ទាញឲ្យផុតប្លែកអូខេប៉ុន្តែមើលទៅវាមានលក្ខណៈដូចជា copy យកទៅដាក់អញ្ចឹងវាជាចំណុចខ្សោយមួយរបស់ tool patch tool ដែរដែលវាពិបាកនៅក្នុងការធ្វើឲ្យមានរូបភាពស្អាតដូចជា healing brush ណាវាទាមទារឲ្យយើងព្យាយាមធ្វើឲ្យស្អាតអូខេតើយកនេះអូខេខ្ញុំ zoom out តើមកខ្ញុំនឹងឃើញពីរូបភាពពីមុននិងរូបភាពឥឡូវគេថាតើវាមានលក្ខណៈខុសគ្នាយ៉ាងណានេះពីមុននិងនេះគឺឥឡូវជាងសូមបញ្ជាក់ផងដែរឧទាហរណ៍ថាបើសិនជាបងប្អូន click នៅកន្លែងនេះទាញទៅមានលក្ខណៈឧទាហរណ៍ថាជ្រុលដល់ចិញ្ចើមរបស់គាត់ជាងបងប្អូនអាចប្រើ function មួយគឺ subtract from selection ឬក៏បងប្អូនអាចចុច L ដើម្បីដកវាចេញបានអូខេនេះតើមកបងប្អូនទាញដាក់ទៅលើរកចំណុចណាមួយដែលគិតថាល្អបងប្អូនប្លែងគឺស្អាតហើយស្រេចតែម្ដងសូមបញ្ជាក់ផងដែរគឺនៅត្រង់ចំណុចមួយទៀតគឺ destination បើសិនជាបងប្អូន click យក destination មានន័យថាវាខុសគ្នាពី source patch គឺបងប្អូនប្រើប្រាស់ source patch បងប្អូនគ្រាន់តែ click បងប្អូនទាញទៅរកចំណុចណាមួយដើម្បីយកមកបំពេញនៅត្រង់ចំណុចដែលបងប្អូនបាន select ប៉ុន្តែចំពោះ destination អត់ទេគឺបងប្អូន click គឺទាញយកចំណុចហ្នឹងចេញយកមកដាក់កន្លែងណាទាល់ថាខ្ញុំទាល់ចោលជាមួយបាំងភ្នែកចោលអញ្ចឹងមានន័យថាបងប្អូនកំពុងតែយកសាច់របស់គាត់នេះយកមកបាំងនៅភ្នែកនេះអញ្ចឹងគឺយើងប្រើប្រាស់ destination ប៉ុន្តែចំពោះ transparency ឧទាហរណ៍ខ្ញុំ click លើ source ហើយខ្ញុំចុច transparency ពេលដែលខ្ញុំ click លើ transparency ហ្នឹងវាមានលក្ខណៈមួយទៀតថាខ្ញុំយក line ចាំគាត់យកមកដាក់ឲ្យនេះអញ្ចឹងវាធ្វើឲ្យរូបភាពហ្នឹងមានលក្ខណៈថ្លាគឺ transparency មានលក្ខណៈថ្លាបន្តិចបើសិនជាកន្លែងនេះវាស្អាតអញ្ចឹងបងប្អូនគាត់ទៅកន្លែងអញ្ចឹងវាមាន
វាធ្វើឲ្យរូបភាពហ្នឹងមានលក្ខណៈ transparent បន្តិច transparent ហ្នឹងអាចនិយាយថាវាជា mode មួយដែលអាចធ្វើឲ្យការដែលយើងទាញយកពីចំណុចមួយនេះហើយអូសរទៅចំណុចណាមួយវាធ្វើឲ្យមានលក្ខណៈ transparent បន្តិចប៉ុន្តែបើសិនជាអត់ដាក់ transparent ទេបងប្អូនដាក់មកគឺមកទាំងដល់តែម្ដងតែបើសិនខ្ញុំដាក់ transparent ត្រង់ចំណុចមួយទៀតគឺ use pattern ហ្នឹងគឺជា style ដែលវាមាននៅក្នុងកម្មវិធី Photoshop របស់យើងគឺវាមានដូចជា slide នេះនិង slide នេះ pattern ពីរនេះអញ្ចឹងបើសិនជាបងប្អូនយកពាក្យថា use pattern វានឹងចាក់អាពណ៌ pattern នឹងចូលអញ្ចឹងមើលទៅវាដូចជាខុសទៅពេលដែលយើង design រូបភាពបែបអញ្ចឹងហើយយើងយក use pattern វាអត់ត្រូវប៉ុន្តែនៅពេលដែលតម្រូវការណាមួយដែលបងប្អូនគិតថានឹងត្រូវប្រើប្រាស់វាបងប្អូននឹងដឹងថា pattern វាល្អដូច្នេះអញ្ចឹងអរគុណច្រើនសម្រាប់ tool patch tool ខ្ញុំសូមបញ្ចប់តែប៉ុណ្នេះខ្ញុំនឹងបន្តប្រាប់បងប្អូនអំពី tool មួយឈ្មោះថា red eye តើ red eye គេប្រើប្រាស់យ៉ាងដូចម្ដេច